បាទអញ្ចឹងមួយទៀតគឺតកតងជាមួយនឹង cross tab បាទហើយ cross tab គឺដូចគ្នាកាបងរៀនក្នុង query wizard អញ្ចឹងនិយមន័យគឺដូចគ្នាវាបិទខ្ញុំអាចចូលទៅកាន់កាវី query wizard វិញនេះនេះប្រើដើម្បីសង្ខេបទិន្នន័យនៅក្នុង table ដោយត្រឡប់ row ធ្វើជា column ហើយក្នុងការធ្វើ cross tab គឺយើងត្រូវការមាន row heading ជា column ទី1 column heading ជា row ទី1អានេះគាត់បញ្យល់ឲ្យម្ដងហើយ row heading បាន column ទី1មកខាងក្បាលខាងមុនគេនេះអាហ្នឹង row heading ហើយ column heading គឺក្បាលតារាងមកជួរខាងលើដែលជា row ទី1អញ្ចឹងយើងត្រូវមានអាពីរហ្នឹងហើយត្រូវមាន value មួយទៀតបាទបាទវាខុសគ្នាមួយ wizard design អូខេអញ្ចឹងមកមើល cross tab គឺយើងប្រើដើម្បីសង្ខេបទិន្នន័យក្នុង table ដោយត្រឡប់ row ធ្វើជា column បាទអញ្ចឹងដូចជាយើងត្រឡប់ពេលខ្លះយើង row ខ្លះមកជួរខ្លះយើងអាចធ្វើជា column ត្រឡប់បាទអញ្ចឹងមិនច្រើនបាទពេលខ្លះមួយ row ហ្នឹងវាអាចគេថាឥឡូវមកមើលអស់ហើយយើងត្រូវមានយើងយ៉ាងថាត្រូវមាន row heading column heading ហើយនិង value អូខេទៅហើយអញ្ចឹងឥឡូវនៅក្នុង table cell detail នេះបើមកអានេះមិន1 row អាត្រឡប់ row ធ្វើជា column row ជា column column ជា row ពេលខ្លះអាចត្រឡប់ទៅច្រាស់គ្នាអញ្ចឹងណាឥឡូវឧទាហរណ៍ក្នុង table cell detail នេះមានលេខវិក័យប័ត្រនេះបាទលេខវិក័យប័ត្រលេខវិក័យប័ត្រអញ្ចឹងខ្ញុំចង់យកអាលេខវិក័យប័ត្រធ្វើជា row heading ធ្វើជា column ទី1បាទធ្វើជា row heading ព្រោះខ្ញុំចង់ឲ្យដឹងថាវិក័យប័ត្រលេខ1មានតំណែងអីគេខ្លះបាទត្រឡប់ row ធ្វើជា column ហើយបន្ទាប់មកខ្ញុំចង់បានឲ្យនេះ product ID នេះជាក្បាលតារាងរាយខាងលើ product ID ជាក្បាលតារាងបាទយល់ទេអញ្ចឹងបន្ទាប់មកអានេះធ្វើជា value បាទអាកន្លែងទិន្នន័យអញ្ចឹងបានន័យថាខ្ញុំចង់ដឹងថាតើក្នុងវិក័យប័ត្រមួយមួយហ្នឹងមានទំនិញអីគេខ្លះបាទហើយទំនិញមួយមួយហ្នឹងសរុបជាលុយប្រមាណហើយក្នុងវិក័យប័ត្របើធ្វើមាន10ទំនិញសរុបអា10ទំនិញហ្នឹងទៀតគោលបំណងរបស់យើងបានន័យថាពេលខ្លះក្នុងវិក័យប័ត្រមួយវាអាចមានទំនិញច្រើនមុខហ្នឹងបាទអញ្ចឹងយើងចង់ដឹងថាតើមួយមុខមួយមុខសរុបលុយប្រមាណអាហ្នឹងមួយហើយបន្ទាប់មកយើងចង់សរុបថាលុយទាំងអស់ក្នុងវិក័យប័ត្រហ្នឹងបានន័យថាទំនិញគ្រប់មុខក្នុងវិក័យប័ត្រមួយហ្នឹងអញ្ចឹងខ្ញុំត្រូវប្រើ invoice ID នេះមួយ product ID មួយហើយនឹង total price នេះមួយបាទអញ្ចឹងខ្ញុំចូលទៅកាន់ query design ចូលមកកាន់ table cell detail នេះបន្ទាប់មកខ្ញុំចុចទៅលើពាក្យថា cross tab នេះហើយមកហើយខ្ញុំយក table invoice ID កន្លែងនេះខ្ញុំយកវាជា row heading កន្លែង cross tab នេះយកជា row heading បាទហើយ product ID ខ្ញុំវាយកវាធ្វើជា column heading វិញបាទហើយបន្ទាប់មកកន្លែង total price នេះវាធ្វើជា value ក៏មាន row heading column heading និង value ហើយឥឡូវខ្ញុំដាក់ថា30គេឲ្យខ្ញុំរាននេះមួយសិននេះ ត្រឡប់ row ធ្វើជា column ត្រឡប់ column ធ្វើជា row ខ្ញុំតោះអញ្ចឹងយើងថាត្រឡប់ row គឺយើងធ្វើជា column ត្រូវហើយអានេះយើងទុកវាប្រឈរដែរប៉ុន្តែគ្រាន់តែយើងសង្ខេបវានេះមកអត់មានជាន់គ្នាទៀតយើងសង្ខេបមួយមួយប្រហើយហើយក្នុង1 row អានេះ1 row 1 row 1 row អញ្ចឹងបានថានេះបដាក់ ID row ទី1បដាក់ ID នៅ row ទី2បដាក់យកវាធ្វើជាក្បាលតារាងធ្វើជា column ហ៎អញ្ចឹងយើងយកដាក់ខាងលើនេះលេខ1លេខ2លេខ3មកឃើញហ៎ column លេខ1 column លេខ2 column លេខ3អញ្ចឹងទៅត្រឡប់ row ធ្វើជា column ហើយអញ្ចឹងការសង្ខេបមិញនេះបានន័យថាវាស្អិតយ៉ាងនេះនៅក្នុង invoice ID ដែលខ្ញុំយកធ្វើជា row heading ហ្នឹងគឺអានេះបងឃើញ row heading គឺក្បាលមួយជួរនេះចានេះក្នុង invoice លេខ1លេខ2លេខ3ព្រោះយើងរៀនក្នុងនេះយើងបាក់មើលលេខ1លេខ2លេខ3វា1មានច្រើនដងតែនេះវាសង្ខេបឲ្យបាទលេខ1ជួរលេខ1យ៉ាងមកចឹងលេខ1មានតំណែងអីគេខ្លះនេះ product ID ចឹងវាចាក់ដល់រាយឈ្មោះតំណែងយើងលើ1ព្រោះយើងយកធ្វើជា column heading នេះលេខកូដតំណែងលេខ1លេខ2លេខ3អញ្ចឹងក្នុងវិក័យប័ត្រលេខ1ប្រាប់ថាមានតំណែងខ្លះឥឡូវបងមើលនេះវិក័យប័ត្រលេខ1មានតំណែងតំណែងលេខ2 26បាទអើមើលខុសហើយក្នុង invoice លេខ1មាន product លេខ1មាន product លេខ2នេះមាន product លេខ1ចំនួន26អញ្ចឹងក្នុង invoice លេខ1ហ្នឹងអូខេ product លេខ1គេដាក់ថា product លេខ1 26ប៉ុន្តែអានេះមិនឃើញ52ហ៎ដោយសារតែក្នុង invoice លេខ1វាមាន product លេខ1ប្រហែលជា2ដងមើលមកមើលអូខេមិនសំទោស52សរុបលុយនេះមិនមកមើលអានេះមិនយកពាក់ព័ន្ធមួយអានេះនេះសរុបលុយសរុបនេះបាទហើយក្នុងយើងអាចមើលទៀតថាគេក្នុង product invoice លេខ1ដដែលមាននេះអាប៉ាលេខទំនិញលេខ3សរុបលុយប៉ុណ្ណេះទំនិញលេខ7ទេបងមកមើលមើលក្នុងលេខ1ហ្នឹងមានលេខ3ទេទំនិញលេខ3ប៉ុណ្ណេះលេខ7ប៉ុណ្ណេះចានេះវាសង្ខេបយើងងាយមើលលេខ1មាននេះមកយល់ទេបាទចាអាហ្នឹងជាការប្រើប្រាស់ cross tab គឺយើងអាចត្រឡប់មកអញ្ចឹងនេះបងអាចមើលវីដេអូបន្ថែមណាវាអាចច្រើនដែរបាទ